នៅតែងជាទីមត្រីសម្រាប់ព័ត៌មាននៅពេលនេះគឺបកពណ៌ទៅនឹងតារាសម្ដែងស្រីធ្លាប់មានកេរ្តិ៍ឈ្មោះល្បីល្បាញរបស់ជិនគឺហ្វាន់ពីងពីងបន្ទាប់ពីបានមកយូរពីការសម្ដែងនៅពេលនេះហ្វាន់ពីងពីងស្រាប់តែលេចវត្តមាននៅក្នុងខ្សែភាពយន្តបែបបុរាណកម្មរបស់កូរ៉េខាងត្បូងដែលមានចំណងជើងថា Insider ដែលនេះព្រៀបបានទៅនឹងការបោកឆាកថ្មីនៃការប្រលោក្នុងវិស័យភាពយន្តឡើងវិញបន្ទាប់ពីស្ងប់ស្ងាត់អស់រយៈពេលជាច្រើនឆ្នាំ តារាសម្ដែងស្រីថ្លំមានកេរឈ្មោះល្បីល្បាញរបស់ចិនហ្វានពីងពីងបានបង្ហាញវត្តមានដល់គូឲ្យចាប់រំនៅក្នុងខ្សែភាពយន្តដែលមានចំណងជើងថា Insider របស់ទូរទស្សន៍កូរ៉េខាងត្បូង JTBC វគ្គ14គណៈកម្មាធិការបង្ហាញខ្លួននៅក្នុងខ្សែភាពយន្តរបស់នាងនៅពេលនេះព្រៀបបានទៅនឹងការបើកឆាកជាថ្មីនៃការប្រឡូកក្នុងវិស័យភាពយន្តឡើងវិញចាប់តាំងពីស្ងប់ស្ងាត់អរិយ៍ពេលជាច្រើនឆ្នាំដោយសាររឿងអាស្រូវកិច្ចបុណ្យ នេះបតាមការចេញផ្សាយរបស់សារព័ត៌មាន All K-Pop នៅថ្ងៃទី22ខែកក្កដាឆ្នាំ2022ប្រឡប់ទៅការ២ខែកុម្ភៈដើមឆ្នាំ2022នេះមានសេចក្តីរាយការណ៍ថាតារាសម្តែងファンពីងពីងបានទៅដល់ប្រទេសកូរ៉េខាងត្បូងដើម្បីថតភាពយន្តមួយតែយ៉ាងណាជំនួញប៉ដមីនលំអិតនៃគម្រោងភាពយន្តដំបូងរបស់តារាស្រីរូបនេះនៅកូរ៉េគឺមិនត្រូវបានបញ្ជាក់ច្បាស់លាស់ឡើយដោយបិនសល់នៅអាចកំបាំងតាំងពីពេលនោះមក យ៉ាងណាមិញនៅទីបំផុតគេក៏ឃើញវត្តមានរបស់តារាស្រីវ៉ាន់ពីងពីងនៅក្នុងខ្សែភាពយន្តបែបឧក្រិដ្ឋរបស់ទ្រទាស់ JTBC ដែលសម្តែងជាតួអងស្រីមានមុខមមំប្រៀបបានទៅនឹងបងធំក្នុងរឿងមានអង្គរៈដើរពីក្រោយជាចរើនអ្នកតារាសម្តែងចិនរឿងនេះប្រហែលគេរំពឹងថានឹងសម្តែងជាតួអိုက်នៅក្នុងរឿង Insider នេះផងដែរ គួចម្រៀនផងដែរថាតារាស្រីファンពីពីចាប់តាំងពីផ្ទុះរឿងអាស្រូវកិច្ចវេមិនបងពុនមកត្រូវបានគេសង្កេតឃើញថាហាក់មិនទាន់មានផលិតកម្មណាមួយតេតងឲ្យសម្តែងរឿងថ្មីឡើយហើយភិបជនទាំងប្រមាណរបស់នាងកណ្ឡងមកដែលនាងបានថត់រួយរលក៏នៅតែមិនទាន់ចាក់បញ្ចាំងផងដែរយ៉ាងណាមិញនៅពេលនេះស្រាប់តែមានវត្តមានរបស់នាងនៅក្នុងភិបជនរបស់កូរ៉េ បង្កជាការចាប់រំយ៉ាងខ្លាំងចំពោះទស្សនិកជនដែលទន្ទឹងតាមដានរឿងរបស់នាងគន្លងមក